អាចារ្យដំម្លងទឹកដៃសិល្បៈនៃការផាត់មុខនិងគូលឺដងខ្លួនវិចិត្រករខ្មែរមួយរូបស្នាដៃនិងកំណត់ឆ្នៃប្រឌិតក្នុងការផាត់មុខនិងការគូរូបបែបសិល្បៈផ្សេងផ្សេងរបស់អ្នកជំនាញផាត់មុខខ្មែរមួយរូបបានធ្វើឲ្យបរទេសនិងប្រជាពលរដ្ឋមួយចំនួនស្ងើចសរសើរមិនដាច់ពីមាត់ហើយបងប្អូនខ្លះ មានអារម្មណ៍ជាស្នាដៃល្អឯកនោះគឺជាស្នាដៃរបស់ជួនប្រទេសផងគំនិតនៃការឆ្នៃក្នុងការផាត់មុខរបស់វិចិត្រករខ្មែរនេះគឺជាសិល្បៈមួយបាយ ដែលមានលក្ខណៈរស់រវើកនិងមានភាពតាក់ទាញដែលធ្វើឲ្យអ្នកមើលរូបភាពនេះហើយពិតជាមិនអាចទប់បានឡើយនៅក្នុងការសរសើររហូតដល់បងប្អូនយើងខ្លះបានពោលថាកូនខ្មែរពិតជាមានទេពកោសល្យខ្លាំងណាស់បរិការណាស់កម្ពុជាដ៏ស្អាតស្អំទាំងនេះគឺជាស្នាដៃរបស់កញ្ញាឌូងពុតមូលីតាតែប្រិមិត្តមួយចំនួនស្គាល់ឈ្មោះហៅក្រៅថាអផូឡូការផាត់មុខបាទនេះជាសិល្បៈមួយដ៏រੂមបញ្ចោនៅក្នុងអលង្ការបែបខ្មែរនិងបង្ហាញ វិសលបៈទំនើបនៃការគូរូបជាគ្រឿងលម្អនៅលើដងខ្លួនដែលធ្វើឲ្យមានភាពទាក់ទាញជាខ្លាំងសម្រាប់បង្ហាញទៅកាន់បរទេសនៅលើឆាកអន្តរជាតិកញ្ញាពុទ្ធមូលីកាបាននិយាយថាមូលហេតុដែលនាងផាត់មុខដោយលីលំនឹងការគូនៅលើដងខ្លួនដែលមានលក្ខណៈគ្រឿងអលង្ការនិងក្បាច់ផ្កាខ្មែរបែបនេះ ពីព្រោះកញ្ញាចង់បង្ហាញពីសិល្បៈបុរាណរបស់ខ្មែរនិងចង់ជួយលើកតម្កើងពីវប្បធម៌ខ្មែរយើងមានតាំងពីសម័យដូនតាដើម្បីផ្សព្វផ្សាយទៅកាន់បរទេសថាប្រទេសរបស់យើងពិតជាមានរបបដែលមានលំដាប់ប្រកបដោយមិនចង់ឲ្យបរទេសថានេះជារបស់ ព្រះរាជាខាងឡើយហើយមួយវិញទៀតកញ្ញាចង់ឲ្យប្រជាពលរដ្ឋខ្មែរដែលពួកគាត់បានផ្លាស់ប្តូរទៅរស់នៅឯប្រទេសផ្សេងជាពិសេសสหរដ្ឋអាមេរិកដែលភៀសច្រើនពួកគាត់បានប្តូរទៅរស់នៅទីនោះគុំឲ្យពួកគាត់ផ្លិចពីវត្ថុបុរាណនិងគ្រឿងអលង្ការនិងវត្ថុធម៌ទាំងនេះម្យ៉ាងមួយទៀតនេះគឺជាផ្នែកមួយដើម្បីឲ្យប្រជាពលរដ្ឋខ្មែររស់នៅទីនោះបានស្គាល់និងជួយផ្សព្វផ្សាយបន្តផង កញ្ញាបន្តថាពីព្រោះតែចំណោជិតរបស់គាត់ដែលឆ្លាញ់នៅគ្រឿងប្រពៃណីខ្មែរតើបកញ្ញាយកវៀមមកកាច់ឆ្នៃឲ្យលេចឡើងវិញឲ្យមានភាពទាក់ទាញនៅប្លាយផងដែរនៅពេលជាគ្រឿងសម្បិយវៈខ្មែរគូផ្សំនឹងធ្វើការផាត់មុខ និងការគូជាគ្រឿងអលង្ការឲ្យនៅក្បាច់ផ្កាខ្មែរបែបនេះនៅលើដងខ្លួនកញ្ញាបន្ថែមថាបាទទោះជាការគូនេះជាវត្ថុប្រតិបត្តិក៏ដោយក៏តែឲ្យតែយើងចេះកាយច្នៃដូចជាការយករបស់វត្ថុប្រតិបត្តិក្បាច់បុរាណដែលបានឆ្លាក់នៅលើផ្ទាំង ថ្មប្រាសាទរបស់យើងអាចលើកមកគូនៅលើដងខ្លួនបែបនេះវាគ្មានអ្វីតខុសនោះទេជាចង្វាក់កញ្ញាពុតមលីកាឬហៅថាអផូលបចង់ឲ្យប្រជាប្រដ្ឋខ្មែរយើងជួយថែរក្សាសម្បត្តិវប្បធម៌ខ្មែរឲ្យបានច្បាស់លាស់ជាពិសេសនៅក្នុងថ្ងៃអភិពភពាយើងគូតែលើកសម្លៀកបំពាក់ខ្មែរមកឆ្នៃជាលក្ខណៈឲ្យបានច្បាស់លាស់ជាជាងការលើកសម្លៀកបំពាក់ពីបរទេសពីព្រោះ mold សម្លៀកបំពាក់ របស់ខ្មែរយើងក៏មានច្រើនដែរបាទ primitive ជាទីគោរពរាប់អានបាទនេះគឺជាទឹកដៃសិល្បៈនៃការផាត់មុខរបស់កូនខ្មែរយើងបាទគឺលោកអ្នកមើលឃើញហើយមើលទៅពិតជាស្អាតហើយមានអារម្មណ៍ថាផ្ល្លាយយើងមើលមកផ្លែតស្មានថាជាទឹកដៃរបស់ជនបរទេសតាមពិតមិនមែនទេនេះគឺជាស្នាដៃសិល្បៈរបស់កូនខ្មែរពិតៗបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមវិជ្ជាតបវិញសូមអរគុណសូមគោរពលា